ខ្ញុំណាហើយ? អឺបានហើយបានហើយអឺជួយមកពីខាងណាបងឯង? ខ្ញុំកូនសាវតាសៀន។ អូកូនសាតាសៀនណា? បាទ។ អូវាឲ្យជើងថៃនឹងជើង ជើងដួល ណាដួលយូរនៅ? ដួលយូរហើយជាមួយឆ្នាំជាងហើយតែអត់ទាន់ជាងធ្វើ អូ ការកូនធ្វើការដួលឡើងពីរដង។ ហើយពិការហើយនៅផ្ទះមានប្រពន្ធមានកូនប្រហែលអ្នក? កូនពីរ។ កូនពីរកូនមក។ អូកូនពីរ? បាទ។ អឺនេះភរិយាហើយអញ្ជើញមកជួបអាត្មាមានកាយ កូនសុំក សុំកអូ គ្រាសិននាំជា ហ្នឹងហើយអូសុំកយកទៅហូបមកគ្រាសិនតម្រាំនឹងជាអី នាំជា អឺអង្គុយចាំសិនណាបងនេះមកសិនអឺ ពេទ្យឲ្យទៅវាដើរតែ អឺ ជាមកទៀតទៅ មកជួយម្នេះមកកំឡងម្នេះលឿនលងមកមកមកអឺធ្វើបន់ជាមួយឲ្យកូនមកថតតនេះអឺហ្នឹងហើយហ្នឹងអឺសាធុកូនសុំសួរតិចអឺតែប្រកបការងារប្រចាំជីវិតហ្នឹងការងារអីទៅ? ធ្វើសំណង់ ណា អូឥឡូវធ្លាក់ខ្លួនមានជំងឺអញ្ចឹងធ្វើមិនកើតទេឥឡូវបងអូនប្រុសមកមុខតិចមកមកមុខតិចទៀតអឺអឺបាច់អង្គុយទេណាបងអូនស្រីអង្គុយចុះក៏អញ្ចឹងឥឡូវបានមកជួបអាត្មាក៏ដើម្បីសុំកយកទៅបរិភោគមកគ្រាសិនតម្រាំនឹងជាជំងឺនឹងបន្តការងារកម្មករបន្តទៀតណាហ្នឹងហើយរឿងពិតអញ្ចឹងមែនញាតិញោមពេលខ្លះគឺយើងតល់ហើយទាំងអស់គ្នាក៏ឥឡូវនេះអាត្មាសូមជូនអង្ករ 1B 50គីឡូណាមានទាំងឃីបមួយកន្ទេលក្នុងនងភួយបស្ករសអំបិលប្រេងឆាត្រីខហើយសារ៉ុងមួយណាហើយនឹងមីកាទៀវហើយនេះថវិកាអញ្ជើញទទួលយកនេះយកបច្ច័យអឺហ្នឹងហើយក៏ហើយតីវត្ថុទាំងអស់នេះគឺកើតឡើងដោយសារញាតិញោមបរិស័ទគ្រប់ទីជិតឆ្ងាយទាំងអស់ដែលលោកមកវត្តដូនស្ដើងហើយបានប្រគេនជាប្រសង់វត្តដូនស្ដើងនឹងប្រើប្រាស់ទៅមកល្មមក៏វាមិនលើសវាមិនខ្វះហើយចឹងទៅក៏បានសល់នឹងចែករំលែកទៅជាសង្ឃហធម៌បរិច្ចាគទានផ្សេងផ្សេងណាដូច្នេះញាតិញោមណាដែលអញ្ជើញមកបានប្រគេន តីវត្ថុបរិខានឹងចាក់ទៅបច្ច័យដល់ខ្ញុំគណៈអាត្មាភាពផ្ទាល់ក្តីតាមប្រព័ន្ធវេប្រាក់ក្តីណាញាតិញោមមិនបានរៀបរាប់ឈ្មោះទេប៉អញ្ចឹងញោមដែលបានប្រគេនមកនេះក៏អាត្មាប្រៀបគ្រប់ព្រះអង្គប្រើប្រាស់ឲ្យល្មមហើយហើយដូច្នេះបានបរិច្ចាគទានជួយគ្នាមួយគ្រាមួយគ្រានេះអឺតីវត្ថុបរិខានេះมันអាចជួយអ្នកជាជារៀងរហូតបានទេណាហ្នឹងហើយគ្រាន់តែជួយលើកទឹកចិត្តឲ្យអ្នកមានកម្លាំងចិត្ត មានជីវិតតស៊ូបន្តទៅមុខទៀតណាជាកាលណាឬទេហ្នឹងហើយបើហើយបើមានកូនមានចៅនៅផ្ទះហើយសូមឲ្យកូនបានរៀនបានសូត្រសិក្សាទាំងអស់គ្នាសូមបុណ្យដែលខ្ញុំកណាអាត្មាភាពបានធ្វើក្នុងសង្ឃហធម៌នេះកើតមានដល់ព្រះរាជាណាចក្រកម្ពុជា បងប្អូនប្រជាប្រដ្ឋខ្មែរយើងទាំងអស់គ្នារស់នៅក្នុងសេចក្តីល្អគ្រប់ក៏គ្រប់គ្រប់ប្រានហើយទទួលបាននូវសេចក្តីសុខសន្តិភាពតរៀងទៅកុំបីអខានឡើយឥឡូវមកចិត្តមកខាត់អត់ចិត្តនោះមកទៅនេះអឺនេះអឺអាត្មាជូនអ្នកទាំងអស់គ្នាយកទៅប្រើប្រាស់ដើម្បីសម្រាលសេចក្តីទុក្ខលំបាកបានមួយគ្រាដែរណាអញ្ជើញយកទៅចោះសុខសប្បាយទាំងអស់គ្នាញាតិញោមទទួលបុណ្យឲ្យបានគ្រប់គ្រប់គ្នាកុំបីអខានឡើ